cerjat suo. Nè. Mai ko hom ngai nai ngai ti khai ma tan dap ngai ti ma 23 ba kampong da tveu damna pi tvo kol ma angkol prai ma nae chao tam thamauch ma lang panet preah ma kalanh chao kalanh ma phlau chao ma chong kal bat ma chong kal mot phua pi chong kal ma yeung ma da krong samraung ឥឡូវយើងចេញពីក្រុងសំរងចាក់មកឡងវែងបាទចាក់មកឡងវែងបាទណែធ្វើដំណើរទៅព្រះវិហារទៅភ្នំព្រះវិហារបាទដល់អញ្ចឹងបាទដូចខ្ញុំបាទជម្រាបអញ្ចឹងណែកាលនៅអាមេរិកនោះក៏វត្តដើរបាទ Hike everything ដើរបាទបាទពីណែSouth Carolina ទៅមិចបាទទៅកាត់ណែ North Carolina កាត់ Tennessee កាត់ Kentucky កាត់ Ohio Indiana ទៅ Michigan យើងទៅ Toronto យើងទៅ New York យើងកាត់State ដូនឯងតំបងនៅនៅ State អីនោះមីនីសូតាណូតំបងគេបង្អស់នោះអូវិនជីញៀវិនជីញៀវ៉ៃអ៊ី whatever បាទយើងឃ្លាយតំមីនីសូតាក្រោយមកយើងឃ្លាយកាត់ខាន់សាអាកាន់សាបាទយើងកាត់ណែទៅដល់លូវីសានាយើងកាត់ Georgia Florida ធ្លាក់ដល់ Key West បាទដើរបាទដើររបូតបងប្អូនដើររបូតដល់ឡមាត់ស្រុកម៉ែតดู the same thing again បាទឥឡូវនេះណែ trip ទៅភ្នំព្រះវិហារបាទនេះយើងកំពុងរត់ along ទៅភ្នំដែលដងវែងបណាគៀងសាយនៃឡានខ្ញុំនឹងដែលភ្នំឡងរៃបាទបាទដែលដូចខ្ញុំបាទជម្រាបអញ្ចឹងគេថាបងអូនឧបត្ថម្ភសាំងឡានឧបត្ថម្ភបាយមហូបចិន័យបាទម៉ៃកូមឆ្លៀតពេលនេះប៉ុនអំទូបាទថ្ងៃទី2បាទតែមិនថ្ងៃទី1ដែលអូនបំអំ3ថ្ងៃបាទនេះជាថ្ងៃទី2បាទស្អែក24ថ្ងៃនេះថ្ងៃ23ខែមករាឆ្នាំ2018បាទតែมันមានអីទេក្រណាថតផ្លូវទៅឡងវែងចេញពីសំរោងបាទទៅឡងវែងបាទពីសំរោងដល់កាចឹងតែពីចុងកាលមកមកសំរោងសំរោងឲ្យចេញពីសំរោងមកកាត់មកជ្រូតមិនឡងវែងគេចាំតដល់ឡងវែងសួរគេថាទៅណែជាប់នោះតែតាមផ្លូវណាបាទណែបើនិយាយទៅអាឡងជួរព្រំដែនថៃហ្នឹងបាទណែណែច្រកលបៀងចេញចូលប្រទេសថៃមានណែឡែមមានបោយប៉ែតមានអូស្មាច់មានចំបាទអឡងបាទដល់អញ្ចឹងបាទច្រកចេញចូលថៃខ្មែរហ្នឹងហើយបាទអរគុណដែលបងប្អូនតាមដាល់វូមើលចកាបត្រាចកាបត្រាចិនលោកបុយសើតបត្រាមកវិញបើចូលផ្លូវហ្នឹងចូលទិញបត្រាអូមកវិញមកតាមផ្លូវហ្នឹងទៅដែរហ្នឹងហ្នឹងបាទមានអីទេបងប្អូនក្រណៃជូនថ្ងៃនេះខ្មែរកោហូមធ្វើដំណើរទៅភ្នំព្រះវិហារបាទទៅប្រាសាទព្រះវិហារបាទថតជាទស្សនីយភាពជូនបងប្អូនទស្សនាឯតំតំផ្លូវនេះណែផ្លូវបាទណែដូចញ៉ាំប្រជាជនលោកមកចាប់ដីចាប់ទឹកនៅយូរដែរហើយបាទណាតាមតំផ្លូវវាមានជែងមានដងមិនមានអីទេបាទផ្លូវណែគុំថ្មីបាទដល់អញ្ចឹងមិនមានអីទេបាទក្រណថត
ដែលនិយាយរៀបរាប់ពីដំណើរឆ្ពោះទៅឡុងវែងប៉ុណ្ណឹងទេបាទតែទៅតែស្រុកមេតាមុកទៅស្រុកតាពលពួនឡុងវែងបាទបានកោមិនបានចូលទៅកលផ្ទះតាមុកឬទៅកលែងបូជាតាពតអីទេបាទក្រដាជារៀបចំបានឆ្លងកាត់ប៉ុណ្ណឹងដែរបាទនេះអត់តាត់ដល់ឡុងវែងដែរបាទអរគុណច្រើនដែលបងប្អូនតាមតាមវីដេអូខ្មែរកោមខ្ញុំបាទបាទណែឲ្យតែមានបច្ច័យបាទអាយកូនចិត្តតដើថតជូនហើយបាទពីអ្នកប្តីប្រពន្ធផៃអេវ៉ាន់ហើយស្រាច់ទៅបាទយកពេលណាគេញ៉ឹងបាទឡានមួយចាក់សាំងឲ្យតែពេញនិតដូរប្រេងថ្មីបាទអស់45ដុល្លារបាទតែប្រេងនៅនេះយើងចាក់ប្រេងល្អថ្លៃបាទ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 ដូចខ្ញុំចេះរៀបចំបងប្អូនណានៅស្រុកក្របាទអីក៏ថ្លៃដែរបាទរាយលបលបនាំចូលមកពីក្រៅទាំងស្រុងទាំងអស់បាទតែអញ្ចឹងបាទណែ labor ក៏ថ្លៃ material ក៏ថ្លៃបាទណែនៅតាមដងផ្លូវនេះជាការស្វាយបាទមិនឃើញស្វាយក៏ក្រឹកក្រែងបាទហើយក្នុងនោះបាទនៅជាការឯចេះស្វាយសិតស្វាយបាទខ្ញុំឆ្លៃប៉ុណ្ណឹងស្អីចាំតដល់លងវែងបាទចាំខ្ញុំបានថតទិដ្ឋភាពទស្សនីយភាពជុំទៀតបាទអរគុណច្រើនបាទជម្រាបលាក្រណាត់ត្រួតត្រួមពីដំណើរខ្ញុំបាទបាទជម្រាបលា